Alhamdulillah alladhi arsala ilayna rasulan mubashshiran wa nadhiran wa da'iyan ila Allah bi'iznihi wa sirajan muniran wa ashhadu an la ilaha illa Allah wahdahu la sharika lah wa ashhadu anna Muhammadan 'abduhu wa rasuluh. Allahumma salli ala Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Pemuka Islam ទាំងអស់ជាទីមេត្រីយើងបន្តអំពីក្រិតក្រមច្បាប់នៃការសម្បិះយ៉ាងថ្ងៃរយ៉ាទាំងពីរកាលពីមេរៀនលើកមុនយើងបានលើកឡើងហើយអំពីថ្ងៃរយ៉ាទាំងពីរហើយនឹងពេលវេលារបស់វាក៏ដូចជាលក្ខខណ្ឌមួយចំនួនដែលតកតទៅនឹងបញ្ហាការសម្បិះយ៉ាងថ្ងៃរយ៉ាទាំងពីរនេះចឹងនៅក្នុងមេរៀននេះយើងនឹងលើកយកអំពីលក្ខណៈហើយនឹងតើត្រូវសូត្រយ៉ាងដូចម្តេចឬក៏សូត្រសរោះណាខ្លះនៅក្នុងសុណ្ណះរបស់នបីយើងចំពោះការសម្បិះយ៉ាងថ្ងៃរយ៉ាទាំងពីរនេះជាដំបូងលើនឹងលើកយកថាសម្ដីរបស់អ៊ូឡាម៉ាដែលលើកឡើងថាតកតទៅនឹងបញ្ហាទៅសម្បិះយ៉ាងថ្ងៃរយ៉ាទាំងពីរគឺមានលក្ខណៈខុសគ្នាវាជាលក្ខណៈសុណ្ណះទេមានន័យថាប្រសិនបើយើងធ្វើអាល់ហាំឌុលឡាស្របតាមសុណ្ណះរបស់នប៊ីយើងតែបើសិនជាយើងអត់ធ្វើទេចំណុចនេះគឺមិនមានអីនាំឲ្យប៉ះពាល់ដល់អ៊ីបាដាតសម្បិះយ៉ាងរយ៉ារបស់យើងទេគឺទី1អ៊ូឡាម៉ាបានលើកឡើងថាត្រូវប្រញាប់ប្រញាល់សម្បិះយ៉ាងរយ៉ាអ៊ីដិលអូដហាមានន័យថារយ៉ាធំមូលហេតុអីដោយសារយើងដឹងហើយថារយ៉ាធំគឺជារយ៉ាដែលមានការសម្លេះកូរ៉ាបានអញ្ចឹងទៀមទាឲ្យអ៊ីម៉ាំគាត់ប្រញាប់ដល់វកទូប៉ុនប្រញាប់នេះប្រញាប់ក្នុងពេលដែលដល់វកទូមិនមែនថាប្រញាប់ផុតមិនទាន់ដល់វកទូសម្បីយ៉ាងគឺអត់បានទេព្រោះយើងដឹងហើយថាដល់វកទូបានជាវាជាលក្ខខណ្ឌមួយក្នុងការសាសសម្បីយ៉ាងមេរៀនខាងដើមអញ្ចឹងកាលណាយើងអត់ទាន់យើងដល់វកទូហើយសម្រាប់សម្បីយ៉ាងអ៊ីដិលអូបាហាឬរយ៉ាធំនេះគឺប្រញាប់ប្រញាល់សម្បិះយ៉ាងដោយសារអីដោយសារផុតពីសម្បិះយ៉ាងហើយគឺជាពេលវេលាសម្រាប់សម្លេះកូរ៉ានដែលវាជាមានសារៈសំខាន់ណាស់ការសម្លេះកូរ៉ាននេះដោយសារវាជាអ៊ីបាដាតមួយដែលអល់ឡោះជាម្ចាស់ជំរុញដល់អ៊ុម្មាត់របស់លោកឲ្យប្រឹងប្រែងចំពោះអ្នកដែលមានលទ្ធភាពត្រូវតែសម្លេះកូរ៉ានអញ្ចឹងមានន័យថាកាលណាយើងប្រញាប់សម្បិះយ៉ាងយើងផុតមកយើងមានអ្នកសម្រាប់សម្បិះអ្នកសម្លាក់អ្នកដែលមានកូរ៉ានសម្លេះនេះគឺគាត់បានសម្លេះឆាប់ដោយឡែកសម្បិះយ៉ាងអ៊ីដិលហ្វីត្រីគឺអត់បខំឲ្យប្រញាប់ទៀតទេមានន័យថាយើងអត់មានពាក់ព័ន្ធអីក្រៅពីនៃការសម្លេះកូរ៉ាបានដោយរយ៉ាអ៊ីដិលអូដហាទេអញ្ចឹងអត់មានការប្រញាប់អីទេលក្ខណៈសម្បិះយ៉ាងរយ៉ាទាំងពីរគឺវាមាន2រកអាត់ហើយ2រកអាត់នេះគឺនៅពីយើងបានឬក៏អ៊ូឡាម៉ាបានលើកឡើងអំពីលក្ខណៈដែលសម្បិះយ៉ាងពីររកាត់របស់នប៊ីយើងគឺមានការសូត្រយ៉ាងម៉េចហើយសូត្រទៅកាបិតហ្សាវ៉ាអេទៅកាបិតថែមនឹងយ៉ាងម៉េចពូខុសពីរូបភាពនៃសម្បិះយ៉ាងផ្សេងដូចជាសម្បិះយ៉ាងសពោះពីររកាត់ដែរក៏ប៉ុន្តែសម្បិះយ៉ាងរយ៉ានេះគឺថែមទឹកកាបិតចាឈ្មោះថាទឹកកាបិតបន្ថែមទៅលើទឹកកាបិតរទិតអ៊ីរ៉ង់ហើយបន្ថែមទៅលើទឹកកាបិតដែលងើបពីសយោតពីសយោតឡើងមកដោយយោងតាមប្រសាសឬយោងតាមសម្ដីរបស់អ៊ូម៉ាត់
គាត់បាននិយាយថាសាឡាទុលហ្វីត្រីវ៉ាឌូហាសាឡាទុលហ្វីត្រីវ៉ាអ៊ូឌូហារកអតានីរកអតានីតាមាមូហ្គៃរុកស្រិនអាឡាលីសានីនប៊ីយីគុំវ៉ាកតខោបាម៉ានីហ្វតារ៉ាចាំមានបញ្ជាក់នៅក្នុងគីតាបរបស់ហ៊ូអ៊ីម៉ាមអាហ្មាត់វ៉ានសាអ៊ីវ៉ាបលហាគីវ៉ាសះហូវ៉ាសះយ៉ានីហាឌីសះមានន័យថាសម្បះយ៉ាងរយ៉ាហ្វីត្រីហើយនឹងរយ៉ាអ៊ូឌូហានេះគឺ2រកអាត់2រកអាត់មានន័យថាសម្បះយ៉ាងរយ៉ាអ៊ីដិលហ្វីត្រីក៏2រកអាត់សម្បះយ៉ាងរយ៉ាអ៊ីដិលអ៊ូឌូហាក៏2រកអាត់ហើយក៏ថាទៀតថាវាពេញមកឲ្យមានខ្វះទេមានន័យថាធ្វើរកអាត់ពេញតាមរយៈបន្ទប្រសាសរបស់នប៊ីរបស់ពួកអ្នកគឺនប៊ីយើងមូហាម៉ាត់សាឡាមមានន័យថាទេបញ្ជាក់ដូចនេះឯងហើយបុគ្គលណាដែលកុហកធ្វើខុសពីនេះគឺបកគលលោកខាត់បងហើយអត់ត្រឹមត្រូវតាមសុណាស់របស់នប៊ីទេចឹងតកតូននឹងបញ្ហារបៀបរបបសម្បិយ៉ាងនេះគូលម៉ាបានរំលឹកប្រាប់យើងជាលក្ខណៈពុស្ដាថាក្រោយពីទឹកកាបិរ៉ាតុលអ៊ីហ្រ៉ាមនៀតសម្បិយ៉ាងរយ៉ាហ្វីត្រាឬក៏រយ៉ាហាជីហើយយើងមកសូត្ររ៉ាតុលអ៊ីហ្រ៉ាមអល់ឡោះកបរកាបិរ៉ាវ៉ាល់ហាំឌីលីកាស៊ីរ៉ាអានឹងគឺទឹកកាបិរ៉ាតុលអ៊ីហ្រ៉ាមផុតពីនោះមកសម្រាប់រកាត់ទី1អូលម៉ាថាថែម7ទឹកកាបិរ៉ាទៀតមុននឹងសូត្រហ្វាទីហាមានន័យថាសូត្រអល់ឡោះវ៉ាកបរសងំតិចមកសូត្រអល់ឡោះវ៉ាកបរទៀតរហូតដល់7ដងហើយបានសូត្រហ្វាទីហានឹងសូត្រសូរ៉ាធម្មតាសម្បិយ៉ាងធម្មតាខុសទេតែថែមដែលសម្បិយ៉ាងថែមទឹកកាបិរ៉ានឹងទេដល់ឡាចូលដល់រកាត់ទី2ពេលដែលងើបឡើងពីសុយុតមកវិញនេះអញ្ចឹងយើងមិនសូត្រអល់ឡោះវ៉ាកបរពេលដែលយើងងើបឡើងប៉ុន្តែការសូត្រអល់ឡោះកបរនេះគេឲ្យឈ្មោះថាទឹកកាបិរ៉ាដោកាយវិការដោពីសុយុតឡើងមកឈរអានេះគេអរ៉ាប់ទេពេលដែលឈរត្រង់អ៊ីតិដលហើយចាប់ផ្ដើមសូត្រទឹកកាបិរ៉ាបន្ថែមចំនួន5ដងទៀតគឺអល់ឡោះអកបរម្ដងអល់ឡោះកបរអញ្ចឹងម៉ាក់ម៉មត្រូវធ្វើតាមបន្ទាប់ពីអ៊ីម៉ាមមិនអាចធ្វើមុនអ៊ីម៉ាមបានទេនេះគឺជាអ្វីដែលខុសនៅតែលក្ខណៈតែប៉ុណ្ណឹងទេហើយបន្ទាប់មកគឺសូត្រធម្មតាហើយពេលដែលទឹកកាបិរ៉ានេះគឺលើកដៃដែលយោងតាមទង្វើរបស់នប៊ីយើងមូហាម៉ាត់សាឡាមគឺលោកលើកដៃពេលនេះអល់ឡោះអកបរហើយបានអោបដៃមកវិញមានការលើកឡើងខ្លះថាតើយើងសូត្រចន្លោះទឹកកាបិរ៉ានេះសូត្រហ្ស៊ីគីរស៊ុបហានัลឡោះវ៉ាល់ហាំឌូលីឡាវ៉ាឡាអ៊ីឡាហ៊ីឡឡោះវ៉ាឡោះអកបរឬក៏អត់មានការខិលគ្នារវាងអ៊ូឡាម៉ាខ្លះថាមិនមានបញ្ជាក់ពីនប៊ីយើងមានតែគាត់អត់ដែរជួបទេការសូត្រហ្ស៊ីគីរចន្លោះពីទឹកកាបិរ៉ានេះតែមានរីវ៉ាយតខ្លះថាមានការសូនអញ្ចឹងអ្វីដែលយើងចាំយោងតាមអ្នកដែលថាសូនបានគឺយើងសូនទៅតែប្រសិនបើយើងអត់ចាំទេទឹកកាបិរ៉ានេះការសិកិតនេះគឺយើងគ្រាន់តែធ្វើតាមអ៊ីម៉ាមអល់ឡោះកបတ်លើកដៃថាអល់ឡោះកបတ်តាមអ៊ីម៉ាមទៅហើយយើងនៅសងំស្ងៀមពេលដែលអ៊ីម៉ាមលើកដៃទឹកកាបិរ៉ានេះចាំយើងលើកបន្តទៀតដោយមិនបាច់សូនសិកិតនេះទេតើតើនឹងបញ្ហាការសូននៅសូរ៉ាទី1អានេះជាអ្វីដែលអ៊ូឡាម៉ាលើកឡើងនេះគឺជាទង្វើរបស់នប៊ីយើងក្រោយពីសូត្រហ្វាទីហាហើយនៅរកាត់ទី1នេះគឺលោកសូត្រសាប៊ីហ៊ីស្មារ៉ាប៊ីកាលអាឡាហើយនៅក្នុងរកាត់ទី2គឺក្រោយពីសូត្រហ្វាទីហាហើយគឺលោកសូត្រអាល់ហ្គាស៊ីយ៉ាហឡាតាកាហឌីសុលហ្គាស៊ីយ៉ាសូត្រសូរ៉ាហ្គាស៊ីយ៉ាហើយក៏មានហាឌីសបញ្ជាក់នៅក្នុងរីវ៉ាយ៉ាត់ផ្សេងទៀតថានៅរកាត់ទី1លោកសូសុរ៉ាកោះវ៉ាល់កូរ៉ានីលម៉ាជីតណាហើយរកាត់ទី2លោកសូសុរ៉ាអិកតារ៉បតិសាអាហ៍វ៉ានសកលកមរនេះគឺអ្វីដែលមានបញ្ជាក់មានន័យថាតាមសុណាស់របស់នប៊ីគឺអាចលោកសូតនៅសុរ៉ាទាំងអស់នេះ
ប៉ុន្តែបើសិនជាយើងអត់ចាំឬក៏អ៊ីម៉ាមខ្លះក៏ចង់សូសរ៉ោអីគឺជាសេរីភាពព្រោះនេះជាសុណាត់ទេមិនមែនជាប្រការមួយចាំបាច់ទេសុណាត់ទេខុតបាស់យប់ខុតបាស់ថ្ងៃរយ៉ាយើងដឹងហើយថាខុតបាស់ថ្ងៃរយ៉ាគឺសម្បេះយ៉ាងហើយបានសូត្រខុតបាស់ខុសពីថ្ងៃយមអាចចិត្តថ្ងៃយមអាចសូត្រខុតបាស់ហើយបានសម្បេះយ៉ាងហើយបញ្ចប់តែម្ដងដោយឡែកសម្រាប់រយ៉ាទាំងពីរនេះគឺសម្បេះយ៉ាងហើយបានខុតបាស់ខុសគ្នាផ្ទុយគ្នាពីនេះឯងពីព្រោះនេះគឺជាអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកធ្វើដោយយោងទៅតាមសម្ដីរបស់អ៊ីប្នូអ៊ូម៉ាត់គាត់បាននិយាយថាកានារ៉ាស៊ូលឡោះសាឡាមអ៊ូបូបាការអ៊ូម៉ាត់យូសាលូនអ៊ីដៃនីកបលាលខុតបាស់អីណាគឺទង្វើរបស់នប៊ីយើងអ៊ូបូបាការអ៊ូម៉ាត់យូសាលូនអ៊ីដៃនីកបលាលខុតបាស់អរេគឺទង្វើរបស់នប៊ីយើងអប៊ូបាការអ៊ូម៉ាសតេជាខលីហ្វារបស់នប៊ីជាអាឡូសូរហ្គាគឺសម្បេះយ៉ាងរយ៉ាទាំងពីរនេះគឺមុនខុតបាសមានន័យថាសម្បេះយ៉ាងហើយបានសូត្រខុតបាសជាក្រោយហើយបញ្ចប់តែម្ដងមានការលើកឡើងរបស់អ៊ូឡាម៉ាថាសម្បេះយ៉ាងអ៊ីតសម្បេះយ៉ាងរយ៉ានេះប្រសិនបើវាកន្លងផុតទៅហើយអត់មានការកដរទេអត់មានការកដរទេទោះបីអត់មានបញ្ជាក់ពីនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ិវសាឡាមខុសពីសម្បះយ៉ាងដតីដែលវាកន្លងផុតទៅដោយមានធុរៈត្រឹមត្រូវគឺយើងអាចសម្បះយ៉ាងបំពេញវិញបានសុណាសុណានមានន័យប្រការសុណាត់ផ្សេងផ្សេងនៅក្នុងថ្ងៃរយ៉ានេះចឹងសុណាត់ឲ្យសម្បះយ៉ាងនៅកន្លែងសម្បះយ៉ាងរយ៉ាទាំងពីរនេះណានៅកន្លែងដែលទូលាយដូចលើកឡើងខាងនំមេរៀនខាងដើមគឺខាងក្រៅខាងក្រៅមិនសិតឬក៏ដល់ទីវាលណាមួយដែលយើងមានយើងអាចធានាបានពីសុវត្ថិភាពពីភ្លៀងពីខ្យល់ពីអីហ្នឹងគឺអាចទៅសម្បាយ៉ាងបាននឹងល្អនៅតែតទៅនឹងបញ្ហាហ្នឹងតែប្រសិនបើសម្បាយ៉ាងក្នុងម៉ាស៊ីនក៏អត់បញ្ហាដែរជាការលើកឡើងរបស់អ៊ុលម៉ាប្រការសុណាត់ទី2គឺសម្បាយ៉ាងទូហាដូចយើងខាងដើមគឺសម្បាយ៉ាងបញ្ញាប់សម្បាយ៉ាងទូហារយ៉ាអ៊ីឌិលអត់ហាហើយនឹងពន្យាចពន្យាពេលសម្បាយ៉ាងសុណាអាសម្បាយ៉ាងសុណាត់រយ៉ាអ៊ីឌិលហ្វីត្រីបានទី3សុណាត់ទី3គឺមុនចេញទៅសម្បះយ៉ាងសុណាសាឡាអ៊ីដហ្វីត្រីគឺអាចហូបផ្លែលម៉ើ3 4គ្រាប់ទៅប្រសិនបើមានមានមុនទៅសម្បះយ៉ាងរយ៉ាអ៊ីដហ្វីត្រីតែមិនត្រូវហូបទេមិនត្រូវហូបអីទេយ៉ាងនិយាយណាមុនចេញទៅសម្បះយ៉ាងរយ៉ាអ៊ីដអត់ហាមូលហេតុអីដោយសាររងចាំពេលមកវិលមកវិញសម្លេះកូរ៉បានបានហូបសាច់កូរ៉បានតែម្ដងនេះគឺជាការអ្វីដែលអ៊ូឡាម៉ាបានលើកឡើងដោយសារវាជាទង្វើរបស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ិវសាឡាមហើយសុណាត់ទី4គឺប្រញាប់ប្រញាល់ចេញទៅសម្បះយ៉ាងរយ៉ាទាំងពីរនេះដើម្បីបានទៅដល់កន្លែងគៀកនឹងអ៊ីម៉ាមសុហ្វទី1ហើយយើងបានទឹកគបៀតបានអីជាមួយនឹងអ្នកមូស្លីមទូទៅហើយអ្នកមូស្លីមដែលចេញទៅសម្បះយ៉ាងនេះគឺត្រូវតែរៀបចំខ្លួនមុជទឹកសម្អាតខ្លួនយើងដឹងហើយថាទៅផ្ទះរបស់អល់ឡោះហើយទៅគោរពអល់ឡោះសម្រាប់ជាម្ចាស់ទាមទារឲ្យយើងស្អាតចឹងសម្លៀកបំពាក់ណាដែលស្អាតជាងគេដែលត្រៀមទុកសម្រាប់ថ្ងៃរយ៉ាហើយយើងឃើញថាអ្វីដែលយើងដែលចំណុចដែលអ៊ុលម៉ាបានលើកឡើងនេះគឺអ្នកមូស្លីមគឺធ្វើបានស្ទើរតែ 100% ហ่ะព្រោះឲ្យសារម្នាក់ត្រៀមសម្លៀកបំពាក់សម្រាប់ថ្ងៃរយ៉ានេះគឺត្រៀមយូរថ្ងៃណាហើយតបតែងផងមានថាមានទឹកអប់មានទឹកអីលាបមកសំរុំសម្រាប់ចេញទៅសម្បះយ៉ាងរយ៉ានេះជាប្រការសុណាត់ទី5ប្រការសុណាត់ទី6គឺតកតទៅនឹងបញ្ហាខតីបសោតសម្រាប់ថ្ងៃរយ៉ាទាំងពីរនេះគឺបងថ្ងៃរយ៉ាអ៊ីដិលហ្វីត្រីនេះគឺតកតទៅនឹងបញ្ហាហូកុំផ្សេងផ្សេងដូចជាសម្បះយ៉ាដូចជាការហ្សាកាត់ហ្វីត្រាគឺឲ្យបញ្ជាក់ប្រាប់
ហើយនៅក្នុងថ្ងៃរយៈអ៊ីដិលអូដហាគឺត្រូវតែខុតទីមត្រូវតែបញ្ជាក់ប្រាប់អំពីហុគមតាក់ទងនឹងបញ្ហាការសម្លេះកូរបានជាដើមអានឹងគឺជាសុណាស់ដែលនប៊ីលោកធ្វើប៉ុន្តែបើសិនជាខុតទីមណាដែលគាត់ចង់សូនមកឌូណាប្រធានបតណាហើយដែលគ្រប់ដណ្ដប់ទៅលើអត្តន័យសម្រាប់សហគមន៍ទាំងមូលគឺជាសិទ្ធិរបស់គាត់ព្រោះវាសិទ្ធិជាការណែនាំនៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាឌុនសឡាមទាំងអស់ប្រការទី7សុណាទី7ទាមទារឲ្យយើងទីគៀតហើយនឹងធកបៀតតាស់លិលឲ្យបានច្រើនស្របតាមអ្វីដែលមានបញ្ជាក់នៅក្នុងហាឌីសរបស់នប៊ីយើងហើយនឹងអល់ឡោះជាម្ចាស់ក៏បានបញ្ជាក់ប្រាប់ហើយទី8គឺសុណាត់ឲ្យយើងចេញដំណើរពីផ្ទះទៅតាមផ្លូវមួយដល់វិលមកវិញឲ្យផ្លូវមួយទៀតមានន័យថាកុំឲ្យមកផ្លូវដដែលអានេះជាប្រការសុណាត់ទេប្រសិនបើយើងធ្វើបានអល់ហាំទូលាស់គឺស្របទៅតាមអ្វីដែលនប៊ីលោកធ្វើដោយសារនប៊ីលោកមានហាឌីសបញ្ជាក់ហាឌីសយ៉ាប៊ីនគាត់បាននិយាយថានប៊ីយើងមូហាម៉ាត់សាឡាមនៅពេលលោកចេញដំណើរទៅអ៊ីសាកានាយូមអ៊ីឌិនខាលាហ្វាត់ត្រីមានន័យថាពេលដែលថ្ងៃរយ៉ានេះគឺលោកដើរផ្លូវមួយពេលទៅម៉ាស៊ីតមកវិញលោកដើរផ្លូវមួយទៀតចឹងហិកម៉ាត់ហេតផលទាំងអស់នេះគឺដើម្បីបង្ហាញពីលើកឡើងដោយលើកឡើងខាងដើមថាបង្ហាញអំពីអត្តសញ្ញាណរបស់អ៊ីស្លាមឲ្យឃើញយ៉ាងជ្រុបគ្រប់កន្លែងទាំងអស់ហើយលោកមកខ្លះបានលើកឡើងថាដោយសារអីពេលដែលយើងទៅផ្លូវមួយយើងបានជួបអ្នកមូស្លីមនៅតាមច្រកផ្លូវនេះដល់ពេលមកវិញយើងបានជួបអ្នកផ្សេងអញ្ចឹងអ្វីដែលយើងធ្វើយើងឃើញថាបងប្អូនរបស់យើងឬធ្វើត្រឹមត្រូវណាស់ពេលដែលចេញទៅថ្ងៃសម្រាប់យ៉ាងរយ៉ាវិញពេលខ្លះមិនងាយមកដល់ផ្ទះទេជួនកាលសុហូតមិនបានមកដល់ផ្ទះក៏មានដែរដោយសារអីជាប់ទៅសិរាសនេះសិរាសនោះទៅយមូវ៉ានេះយមូវ៉ានេះថាវាមិនមែនផ្លូវតែមួយផ្លូវច្រើនមែនទេតម្រាំមកដល់ផ្ទះវិញនេះគឺជាអ្វីដែលនៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាត់ឌុនសឡាឡាមហើយយើងអាចគេហៅថាស្វាគមន៍គ្នាដោយសូមទូអល់ឡោះណាសូមទូអល់ឡោះទទួលយកដោយភាសាអារ៉ាប់និយាយថាតកបុលឡោះមីនណាវមីនគុំអាម៉ាលសលីហាឬក៏យើងប្រើភាសាខ្មែរថាសូមអល់ឡោះជាម្ចាស់ទទួលយកអាម៉ាលរបស់អ្នកនិងអាម៉ាលរបស់ខ្ញុំឬអាម៉ាលរបស់យើងទាំងអស់គ្នាអាម៉ាលសលីះរបស់យើងទាំងអស់គ្នាអញ្ចឹងយើងអាចស្វាគមន៍គ្នាដោយភាសានេះប៉ុន្តែអ្វីដែលយើងឃើញគឺបងប្អូននេះសុំអាគ្នាសុំអាពូនគ្នាទៅវិញទៅមកដោយសារពេលខ្លះយើងមានកំហុសខុសឆ្គងរវាងគ្នានឹងគ្នាអញ្ចឹងទាំងអស់នេះគឺមាននៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាត់ឌុនសឡាមហើយក៏ជាការដាស់តឿនរំលឹកសម្រាប់ខ្លួនឡិនក៏ដូចជាពូមួយស្លាមផងដែរថាធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យយល់ថ្ងៃរយ៉ានេះទៅជាថ្ងៃប្រពុតអំពើម៉ាក់សៀតនឹងអល់ឡោះហ៊ូសុបហានតាឡាមូលហេតុអីដោយសារយើងសង្កេតឃើញថាបងប្អូនរបស់យើងថ្ងៃរយ៉ានេះគឺជាថ្ងៃដែលមានចំនួននឹងគ្រាទៅវិញហើយថ្ងៃរយ៉ានេះគឺថ្ងៃដែលផ្គុំគ្នាដើម្បីនិយាយដើមគ្នាផ្គុំគ្នាដើម្បីសើចចំអកឲ្យនេះមានន័យថាសត្វតាជាប្រការមួយដែលខុសឆ្គងហើយដែលអាក្រក់បំផុតនោះយើងសង្កេតឃើញថ្ងៃរយ៉ាជាថ្ងៃដែលអ្នកខ្លះបែរទៅជាសបាយនឹងគ្រឿងសង្វឹងដែលអ៊ីស្លាមហាមខត់ទាំងគ្រប់ពេលវេលាទាំងអស់ហើយអ្នកខ្លះបែរទៅជាចម្រៀងហារ៉ាមក៏គាត់យកមកសបាយហើយអ្វីមួយទៀតដែលយើងសង្កេតឃើញហើយដែលយើងទាំងអស់គ្នាក្នុងនាមជាអ្នកព្យាបាលគឺត្រូវចូលរួមជាមួយនឹងភូមិឃុំរបស់យើងមានន័យថាថ្ងៃរយ៉ានេះអ្នកខ្លះក្មេងៗខ្លះគេដឹងហើយជាចរិតក្មេងទិញផាវទិញអីមកដុតពេញទឹកពេញដីទាំងអស់ដែលជាពិសេសគឺអ្នកនៅក្នុងខាងក្រុងភ្នំពេញសប្បាយនឹងរឿងហ្នឹងអញ្ចឹងក្នុងនាមយើងជាអ្នកព្យាបាលត្រូវហាមឃាត់ព្រោះអានេះវាអាចបង្កគ្រោះថ្នាក់ជួនកាលយើងដឹងហើយផាវមានអាតូចមានអាធំពេលខ្លះវាបង្កទៅជាអគីភ័យកើតឡើងក៏មានដែរហើយដល់ចឹងវាមើលមករូបភាពអ៊ីស្លាមនេះវាមិនល្អទេហើយអ៊ីស្លាមហាមពិតប្រកបគឺអ៊ីស្លាមហាមក្មេងខ្លះក៏យកផាវទៅដុតហើយបោះទៅលើអ្នកដែលធ្វើដំណើរបោះទៅលើអ្នកដែលវងជិះម៉ូតូតាមផ្លូវក៏មានដែរគ្រោះថ្នាក់ពួកនេះវាផ្ទុះទៅវាខ្លាំងអញ្ចឹងអានឹងទៀមទីឪពុកម្ដាយយើងយកចិត្តដាក់ផង
ហើយជាការរំលឹកសម្រាប់អ្នកដែលលក់អីវ៉ាន់នោះលក់ចាប់ហួយចាប់អីហ្នឹងថ្ងៃហ្នឹងឬក៏មិនត្រូវយករបស់ហ្នឹងមកលក់ទេព្រោះអត់ត្រូវយកមកលក់ទេព្រោះយើងចូលរួមក្នុងការធ្វើខុសនៅអ្វីដែលអ៊ីស្លាមហាមគាត់អញ្ចឹងយើងនាំគ្នាទប់កូនចៅរបស់យើងរៀងៗខ្លួនចំពោះបញ្ហានេះកុំលើកទឹកចិត្តនេះកាលណាយើងនាំគ្នាទប់រៀងៗខ្លួនទៅភូមិស្រុករបស់យើងនេះក៏ស្លាមបានដែរជាពិសេសថ្ងៃរយៈថ្ងៃសបាយហើយចុះបើសិនបកគ្រោះថ្នាក់ដោយសារដុតផៅដោយសារអីរឿងផ្សេងផ្សេងវាទៅជាថ្ងៃដែលយើងអល់ឡោះឲ្យសុបាយវាទៅជាថ្ងៃដែលយើងនាំគ្នាជូនគ្នាទៅពេទ្យអានេះមិនមែនជាប្រការមួយដែលល្អទេបង្ការយើងសង្កេតឃើញជាក់ស្ដែងណាចាំភូមិស្រុកភូមិមួយមួយយើងហៅឃើញថាភូមិឃុំមានសុវត្ថិភាពហើយដល់ថ្ងៃសុបាយវាទៅជាថ្ងៃដែលបកលការលំបាកដល់អ្នកដទៃដែលមិនមែនជាសាសនាឥស្លាមការពារសុវត្ថិភាពឲ្យយើងហើយហើយបែរទៅជារំខានដល់កងកម្លាំងដល់អ្នកដែលមានមុខងារជាអ្នកការពារអាជ្ញាធរនោះគឺលំបាកបញ្ហានេះចឹងសូមឲ្យសូមទៀតថាសូមទុំឲ្យថ្ងៃរយានេះទៅคลายទៅជាថ្ងៃដែលរំខានដល់អ្នកដតីតាមរយៈនៃទង្វើដែលឥស្លាមមិនប្រើតតសោះហាសាវសលនប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាបីអ៊ីម៉ាអ៊ីនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ